សរសើរមិនបានវ៉ាន់ដាមិនត្រឹមតែជាតារារ៉េបដែលមានសមត្ថភាពខ្លាំងនោះទេប៉ុន្តែអសរវិញដូចជាស្មានអញ្ចឹងបន្ទាប់ពីឃើញវ៉ាន់ដាបង្ហោះនៅអសរសរសេរប៉ារ៉ូលចម្រៀងរបស់ខ្លួននៅលើបណ្ដាញសង្គមមាន Fan ជាច្រើនសរសើរប្រងព្រាថាអសររបស់វ៉ាន់ដាស្អាតខ្លាំងណាស់អ្នកខ្លះក៏ហៅថាស្មានដាថែមទៀតផងសូមរំលឹកផងដែរថាថ្មីៗនេះវ៉ាន់ដាជីវិតស្នេហាពោពេញដោយភីងក្រោយបង្ហាញមុខជាសាធារណៈនៅគូស្នេហ៍កញ្ញាឡូរីនដែលធ្វើឲ្យប្រិមិត្តជាច្រើនសរសើរហើយក៏លួចចរណៃនារីម្នាក់នោះផងដែរអារម្មណ៍កំពុងមានស្នេហាវណ្ដាក៏បានបង្ហោះរូបភាពជាច្រើននៅលើបណ្ដាញសង្គមកាលពីពេលថ្មីៗនេះជាពិសេសក៏បង្ហោះអសាររបស់លោកឲ្យแฟนឃើញជាលើកដំបូងតែម្ដងដែលអសារនោះគឺជាបទចម្រៀងរបស់លោកដែលមានចំណងជើងថាWooden Box ដែលបានទម្លាក់តាំងពីឆ្នាំ2020មកបន្ទាប់ពីបានឃើញអក្សររបស់វ៉ាន់ដាប្រិមិត្តជាច្រើនក៏បានលាន់មាត់សរសើរថាអក្សររបស់លោកវ៉ាន់ដាពិតជាស្អាតខ្លាំងណាស់ប្រៀបដូចជាស្មានអញ្ចឹងថែមទាំងចំអន់ហៅលោកថាជាស្មានដាថែមទៀតជាមួយនឹងការសរសើរអ្នកគាំទ្រក៏លើកឡើងទៀតថាវ៉ាន់ដាពូកែសឹងតែគ្រប់មុខមិនត្រឹមតែច្រៀងរ៉េបនិពន្ធមិចភ្លេងនោះទេជាកូនកតញ្ញូស្រឡាញ់គ្រួសាររោគសង្សារក៏បានស្អាតនិងបានសាងភាពល្បីល្បាញយ៉ាងខ្លាំងនាពេលបច្ចុប្បន្នរីកមុខរីកមាត់យ៉ាងខ្លាំងទាំងលើឆាកជាតិនិងអន្តរជាតិនាំកិត្តិយសប្រទេសកម្ពុជាឲ្យជន់បរទេសស្គាល់កាន់តែច្រើនតាមរយៈសិល្បៈតន្ត្រីចានេះគឺជាអសររបស់លោកវ៉ាន់ដាឃើញហើយមិនសរសើរមិនបាននោះទេគឺពិតជាស្អាតហើយនេះគឺជាប្រូលចម្រៀងរបស់គាត់ដែលសរសេរតាំងពីឆ្នាំ2020ឃើញហើយមិនសរសើរមិនបានចាអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា